បាទសួស្តីអ្នកនរអគ្នាមកជួបគ្នាជាមួយនឹងវីដេអូទី1នេះហើយនៅក្នុងវីដេអូទី1នេះគឺជាមេរៀនមួយដែលខ្ញុំនឹងបង្រៀនបងប្អូនអ្នកនរពីរបៀបនៃការគូររូបភាពតួអង្គដើម្បីយកមកធ្វើចលនាលវីហើយបង្កើតចេញទៅជាវីដេអូតុក្កតាមួយអូខេប៉ុន្តែមុននឹងយើងចាប់ផ្ដើមគូររូបតួអង្គគឺខ្ញុំសូមនិយាយខ្លះៗទាក់ទងជាមួយនឹងការធ្វើវីដេអូតុក្កតានេះផងដែរការធ្វើមេរៀនតុក្កតានេះគឺជាលក្ខណៈគេហៅថាមាន concept នៃការធ្វើផ្សេងផ្សេងគ្នាអ្នកខ្លះគាត់ធ្វើជាលក្ខណៈប្រភេទរឿងព្រេងនិទានអ្នកខ្លះទៀតក៏គាត់ធ្វើជាលក្ខណៈបែបតុក្កតាកំនូរជីវចលឲ្យបែបកំ្លែងឬក៏សบายសบายយ៉ាងទៅប៉ុន្តែ concept របស់ខ្ញុំកន្លែងនេះគឺបង្ហាញបងប្អូនរបស់ថ្នាក់គ្នាតាក់ទងជាមួយនឹងការគូររូបភាពតួអង្គនិងផ្ទៃទេសភាពផ្សេងផ្សេងដើម្បីយើងយកទៅបង្កើតជីវិតតើអូលក្ខណៈរឿងនិទានឬព្រេងខ្មែរយើងជាដើមអូខេអញ្ចឹងលក្ខណៈនៃការគូររូបភាពតួអង្គគឺយើងអាចប្រើជាមួយនឹងកម្មវិធីផ្សេងផ្សេងបានដូចជាកម្មវិធី Illustrator កម្មវិធី Corel Draw ឬក៏កម្មវិធី Photoshop ដែលខ្ញុំនឹងកំពុងតែបង្ហាញអ្នកទាំងអស់គ្នានេះផងដែរហើយក្នុងមេរៀននេះគឺជាមេរៀនដំបូងផងដែរដើម្បីយើងចាប់ផ្ដើមគូររូបតួអង្គរបស់យើងបាទនេះគឺជាតួអង្គដែលជាឧទាហរណ៍ដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានៅលើកញ្ចក់កុំព្យូទ័រនេះហើយបន្តិចទៀតនេះគឺខ្ញុំនឹងបង្ហាញពីរបៀបនៃការគូររូបតួអង្គតែម្ដងផ្ទៃ background ទាំងមូលរបស់ខ្ញុំនេះគឺខ្ញុំកំណត់យកទំហំផ្ទៃ background ទំហំ40គុណជាមួយនឹងកម្ពស់វា20អ៊ីងហើយមាត្រប្រវែងរបស់វានេះគឺ40អ៊ីងអូខេបើសិនជាយើងចង់គូររូបកំណត់តួអង្គតែមួយមួយទេបើថាយើងគូររូបតែតួអង្គមួយនេះគឺយើងកំណត់ផ្ទៃ background មួយផ្សេងទៀតអូខេឥឡូវដំបូងឡើយឈប់ខ្វល់អីទាំងអស់យើងចាប់ផ្ដើមមេរៀនរបស់យើងតែម្ដងតាចាប់ផ្ដើមដំបូងឡើយគឺយើងបង្កើត background មួយដើម្បីបង្កើត background មួយបានគឺយើងចូលទៅក្នុងពាក្យថា file ហើយយើងពាក្យថា new ឬក៏យើងអាចចុចទៅលើអក្សរកាត់មួយគឺ control n អូខេអញ្ចឹងយើងចុចលើវាមកវានឹងចេញផ្ទាំងបែបនេះមកយើងពេលជិះផ្ទាំងបែបហ្នឹងហើយបងប្អូនកុំទៅមើលអីឆ្ងាយកុំទៅមើលកន្លែងណាឆ្ងាយយើងមកមើលកន្លែងនេះហើយយើងពាក្យថា in កំណត់មេតរបស់វាបានប្រវែងរបស់វាយើងនិយាយថាប្រវែងរបស់វានេះគឺខ្ញុំយកតែ10បានហើយអូខេតែ10បានហើយបានថាខ្ញុំគូសតែរូបតួអង្គម្នាក់ទេហើយកន្លែងកម្ពស់នេះគឺខ្ញុំយក20ឲ្យស្មើជាមួយនឹងកម្ពស់ background ដើមរបស់ខ្ញុំនេះគឺកម្ពស់វា20បាទបន្តមកទៀត resolution កន្លែងនេះគឺខ្ញុំយកវាតែត្រឹម72បានហើយមិនបាច់យកខ្លាំងច្រើនពេកទេបើយើងយក resolution កាន់តែខ្ពស់រូបភាពរបស់យើងហ្នឹងក៏វាច្បាស់ទៅតាមនឹងដែរប៉ុន្តែល្បឿននៃកុំព្យូទ័ររបស់យើងដើរប្រហែលតិចអូខេអញ្ចឹងខ្ញុំ recommend ដល់អ្នកទាំងអស់គ្នាប្រើត្រឹមកម្រិត72បានហើយអូខេពេលយើង render មកហ្នឹងអត់បញ្ហាទេជាមួយនឹងកម្មវិធីធ្វើចលនារបស់យើងវាច្បាស់ឲ្យហើយអញ្ចឹងយកពាក្យថា createជាងវានឹងបានផ្ទាំង background បិឈរបែបនេះឲ្យយើងសម្រាប់យើងធ្វើការគូសតួអង្គអូខេឥឡូវនេះគឺខ្ញុំមានតួអង្គមួយនេះដែលយើងចាប់ផ្ដើមសិក្សាដំបូងគឺយើងគូសរូបតួអង្គអូខេមនុស្សស្រីសិនចាស់ជាងយើងចាប់ផ្ដើមគូសអង្គតួអង្គមនុស្សស្រីដោយខ្ញុំចាប់ background ដែលខ្ញុំមានហ្នឹងយើងចាប់ background យើងយកទៅដាក់នៅលើផ្ទាំង background របស់យើងនេះអូខេឥឡូវនេះគឺយើងត្រូវការបរួមមានបន្តិចរូប background យើងហើយយើងបរួមរូបភាពរបស់យើងនឹងបន្តិច control + t 1 control + t ដើម្បីមាន transform របស់យើងគឺការបរួមរូបភាពរបស់យើងអូខេអញ្ចឹងយើងយករូបភាពថាមនុស្សស្រីហ្នឹងគឺយើងយកទំហំប៉ុណ្ណឹងហើយយើងធ្វើការគូសតាម
អូខេអញ្ចឹងយើងចាប់ដើមគូសដំបងឡើយគឺយើងចាប់ដើមគូសមុខរបស់គាត់អូខេអញ្ចឹងដើម្បីយកឧបករណ៍មកគូសលើមុខរបស់គាត់នេះបានគឺយើងប្រើឧបករណ៍មួយឈ្មោះថាឧបករណ៍ Paint Tool បងប្អូនកន្លែងមកមើលឧបករណ៍ Paint Tool នេះគឺឧបករណ៍នឹងសម្រាប់យើងធ្វើការកាត់ទៅតាមរង្វង់មុខដែលយើងចង់គូសទៅលើមុខរបស់គាត់ហ្នឹងអឺសូមបញ្ជាក់អ្នកទាំងអស់គ្នាបន្តិចសិនអ្នកខ្លះគាត់ចេះគូសដោយជំនាញរបស់គាត់គូសពីខាងក្រៅស្រាប់អញ្ចឹងពេលដែលគាត់គូសនៅក្នុងកុំព្យូទ័របែបនេះគឺគាត់អាចចាំបាច់យករូបភាពចម្លងទេប៉ុន្តែសម្រាប់អ្នកដែលអត់ដែលធ្លាប់គូសសុទ្ធឬក៏អ្នកដែលមិនចេះគូសរូបដោយខាងក្រៅអីជាដើមគឺយើងត្រូវតែមានរូបគំរូមួយសម្រាប់យើងធ្វើការគូសទៅតាមហ្នឹងបែរថាយើងផ្ដានរូបភាពដែលមានស្រាប់មកធ្វើជារូបថ្មីមួយទៀតអូខេឥឡូវយើងចាប់ដើមប្រើឧបករណ៍ Paint Tool មកគូសដែលយើងចាប់ដើមកាត់ទៅយកលើរង្វង់មុខដែលយើងចង់គូសតាមអូខេអញ្ចឹងយើងចុចលើចំណុចនេះមួយបងប្អូនអាចចាប់ដើមចាប់គូសពីចំណុចណាដែលយើងចង់គូសក៏បានដែរប៉ុន្តែខ្ញុំចាប់ពីចំណុចនេះយើងចុចនៅទីនេះមួយហើយយើងពត់ទៅតាមរង្វង់មុខដែលយើងចង់បានតាមហ្នឹងអូខេអញ្ចឹងយើងធ្វើការពត់គូសវាកាត់វាតាមហ្នឹងអូខេអញ្ចឹងចុច L មួយចុច R ជាប់បងប្អូនមកคลิกលើនេះផ្ដាច់ដាក់តែកតុយវានេះហើយយើងគូសបន្តអូខេយើងធ្វើការគូសបន្តអញ្ចឹងយើងគូសយកតែរង្វង់មុខសិនអូខេអញ្ចឹងយើងគូសតាមរង្វង់នោះសិនមកអញ្ចឹងបងប្អូនធ្វើការគូសបែបហ្នឹងរហូតដល់រួចរាល់អូខេចេះគូសយករង្វង់ទីជាហើយបាទយើងគូសរង្វង់ទីជាហើយតាមមកទៀតអូខេចេះថាគឺធ្វើការគូសតាមនឹងមកបាទអូខេឥឡូវហ្នឹងយើងគូសហើយហីគឺយើងចូលដល់ចំណុចដើមដែលយើងចាប់ដើមទីហ្នឹងគឺបែរថា Head to របស់យើងបានគូសរាល់អស់ហើយបន្ទាប់ពីយើងធ្វើការគូសបែបនេះហើយគឺយើងធ្វើការបង្កើត layer មួយដោយបង្កើត layer បងប្អូនចូលទៅក្នុង line នេះបាទចុចទៅលើរូបនេះមួយមកគឺវាមានបង្កើត layer យើងទី layer ហ្នឹងយើងដាក់ឈ្មោះថាយើងចុច click លើវាពីរដងទៅហើយយើងដូរឈ្មោះវាដាក់ថា face ដើម្បីយើងសួរសំណាំថា layer មួយហ្នឹងគឺជា layer រូបមុខរបស់យើងអូខេបន្ទាប់ពីយើងបង្កើត layer ថ្មីរាល់ហើយបងប្អូនចុច control enter ជា control enter រួចរាល់គឺយើងចាប់ផ្ដើមចាក់ពណ៌ទៅលើវាឥឡូវហ្នឹងយើងចង់បានពណ៌ណាមួយដែលយើងចង់កំណត់ថាពណ៌សាច់មួយណាអញ្ចឹងយើងចូលកន្លែងចាក់ពណ៌វាចុចទៅលើពណ៌នេះមួយរហើយទៀតបើសិនយើងចង់ចាប់ពណ៌ពីរូបភាពដែលយើងមានសាច់ពណ៌ស្រាប់នេះគឺយើងចុចទៅលើវាមកបាទវានឹងចាប់ពណ៌យើងតាមដងនេះឃើញពណ៌វាចាប់ឲ្យអញ្ចឹងអូខេលើវាឬហើយយើងចាក់ពណ៌លើវាតែបើចាប់ពណ៌បានមកចុច L ហើយចុចពាក្យថា delete ចេះយល់បានហើយអូខេចេះដាក់ select ចោលវិញចុច control D ដាក់ select ចោលចេះយើងអាចបិទភ្នែកវិញនេះរូបភាពដើមរបស់យើងយើងបើភ្នែកនេះជារូបភាពថ្មីរបស់យើងអូខេចេះយើងបានរូបភាពថ្មីមួយហើយជារូបភាពផ្ទៃមុខឥឡូវយើងចាប់ផ្ដើមគូសសក់ម្ដងដើម្បីគូសសក់គឺយើងគូសដូចគ្នាអញ្ចឹងបាទយើងគូសដូចគ្នាតាមអ្វីដែលយើងបានគូសលើកមុនយើងគឺយើងប្រើ Paint Tool នឹងដដែលហើយយើងគូសទៅតាមអ្វីដែលមានស្រាប់នៅទីនោះអូខេអ
โอเคអញ្ចឹងយីគូបែបហ្នឹងមកโอเคសក់របស់យើងអត់បញ្ហាទេដែលសល់យើងដាក់ពីខាងក្រោយទេអត់បញ្ហាអូខេយើងដាក់ពីខាងក្រោយនៃរូបភាពមុខរបស់យើងទេបាទអញ្ចឹងយីគូដល់ហើយចុច control enter ដដែលដើម្បីបាន select layer ហើយបង្កើត layer ថ្មីមួយកាល layer ថ្មីយើងដាក់ថា hair អូខេដើម្បីបញ្ជាក់ថាសក់អញ្ចឹងយើងដូរពណ៌វាយើងហែយើងដាក់ពណ៌គេពណ៌ខ្មៅអញ្ចឹងយើងសេរីដាក់ពណ៌ខ្មៅតាមនឹងត្រូវហើយចុចពាក្យ L delete មិនចាក់ពណ៌វាអូខេរួចហើយយើងទាញហែហ្នឹងដាក់មកពីខាងក្រោម face អូខេបន្ទាប់ពីយើងបានទាញហែដាក់មកពីខាងក្រោមរូប face របស់យើងហើយបានន័យថាសក់ពណ៌ខ្មៅហ្នឹងគឺវានៅខាងក្រោយ layer មុខរបស់យើងនេះហើយអូខេឥឡូវយើងចាប់ផ្ដើមគូរៀងដងខ្លួនវិញម្ដងអូខេអូខេឥឡូវយើងចាប់ផ្ដើមគូសដងខ្លួនវិញម្ដងបន្ទាប់ពីយើងបានគូសមុខរួចរាល់ហើយយើងចាប់ផ្ដើមគូសដងខ្លួនអញ្ចឹងដើម្បីចាប់ផ្ដើមគូសដងខ្លួនបងប្អូនចូលទៅក្នុង paint tool របស់យើងដដែលហើយយើងចាប់ផ្ដើមគូសដងខ្លួនអញ្ចឹងដងខ្លួនរបស់យើងគឺយើងចាប់ផ្ដើមគូសពីចំណុចនេះតែកកអូខេយើងចាប់ផ្ដើមគូសស្មាតម្រាក់ស្មាបន្តិចអូខេយើងយក mode arm ដដែលហើយតែម្ដងទៅគេយើងយកទំហំ mode arm ហើយអូខេយើងយកតាមហ្នឹងមករួចយើងចាំកំណត់ពណ៌លើក្រោយយើងចាប់កំណត់ពណ៌តាមក្រោយអូខេយើងចាប់តាមគូវាតាមហ្នឹងអូខេចឹងយកដោះខ្លួនរហូតមកដល់សម្ពត់របស់គាត់ចេញគូដងខ្លួនចឹងបែបហ្នឹងមកចំពោះស្មាឬក៏ដៃខាងនេះគឺយើងអាចចាំប្រើគូរូបដៃខាងក្រោយពេលយើងគូរូបដៃដល់វានឹងលុបនៅលើនឹងឲ្យយើងសាប់តែម្ដងអូខេបើមិនយើងចាំគូអត់ធ្លាមកដល់នេះគឺចុច control z ត្រឡប់ក្រោយវិញអូខេ control z ត្រឡប់ក្រោយវិញគឺយើងចាប់ដើមគូពីរចំណុចដល់ត្រង់នេះម្ដងអូខេអញ្ចឹងយើងចាប់ដើមគូបែបហ្នឹងហើយយើងទាញមកដល់ចំណុចដើមមកយើងវិញបាទក្រោយពីយើងបានគូដងខ្លួនបែបហ្នឹងហើយគេបង្កើត layer ថ្មីមួយទៀតមកបង្កើត layer ថ្មីមួយទៀតរហើយយើងដាក់ថា body ដូរឈ្មោះវាដាក់ថា body មកដើម្បីយើងសួរចំណាំហើយ control enter មួយដើម្បីដាក់ select layer វាយើងចាក់ពណ៌អូខេចឹងចាក់ពណ៌ out ដំបូងឡើយយើងចាក់ពណ៌សិនទៅចុច alt delete ដើម្បីចាក់ពណ៌វាអូខេដោះ select ចោល control d បន្តមកទៀតគឺយើងទាញ body របស់គាត់ហ្នឹងយកមកដាក់ពីខាងក្រោម here យើងចាប់ផ្ដើមបានរាងកាយរបស់គាត់ហើយគឺបានខ្លួនទាំងមូលហើយប៉ុន្តែយើងក៏លើកមកមើលរូបភាពដើមរបស់យើងវិញបានថាខ្លួនរបស់គាត់ឡើយនេះគឺជាលក្ខណៈពណ៌សាច់អញ្ចឹងយើងត្រូវគូកន្លែងហ្នឹងគឺពណ៌សាច់មួយទៀតអញ្ចឹងយើងបង្កើត layer ថ្មីមួយទៀតដាក់ថា skin យើងជ្រួលចំណាំយើងដាក់ថា skin មកអូខេអញ្ចឹងយើងចាប់ផ្ដើមគូរូបសាច់ពណ៌សាច់របស់យើងឡើយហ្នឹងបាទចាប់ដើមគូមកគូនេះមុនដដែលអូខេបាទចុច control enter select area យើងចាក់ពណ៌អញ្ចឹងយើងចាប់យកពណ៌សាច់ពីមុនដែលយើងធ្លាប់បានចាក់ពីមុនហ្នឹងយើងចាប់យកមកហើយ enter area ចុច control delete អូ
ចឹងយើងបានពណ៌សាច់របស់យើងហើយយើងបើកភ្នែក body របស់យើងវិញមកអូខេនេះគឺជាអ្វីដែលយើងបានគូសប៉ុន្តែយើងឆ្ងល់យើងឃើញ hair របស់យើងលេចចេញមកហើយដោយសារតែរូបសក់របស់យើងគូសពីលើមុនឃ្លៀរដល់ហ្នឹងចឹងយើងអាចលុបចោលបានកន្លែងហ្នឹងអត់បញ្ហាទេយើងអាចលុបបានចឹងចុចទៅលើ layer hair របស់យើងហើយយើងយក eraser tool នេះអូខេយក eraser tool នេះមកលុបរវាចុចគ្នាបិទដើម្បីបរូមកទូតិចយើងអាចលុបបានយើងអាចលុបពណ៌សក់នឹងចោលបានករណីខ្ញុំគូសលើបែបហ្នឹងគឺយើងលុបប៉ុន្តែបើសិនជាយើងគូសអត់លើទេគឺយើងមិនបាច់លុបវាទេបាទអូខេឥឡូវយើងគូសបានរូបរាងកាយហើយនឹងសាច់ដងខ្លួនបានខ្លះខ្លះហើយអ្វីដែលយើងនៅសល់គឺដៃទាំងសងខាងនេះហើយនឹងជើងអូខេអញ្ចឹងដៃអត់បញ្ហាទេយើងគ្រាន់តែគូសដៃតែមួយមកហើយយើងគូសពីរវាយកមកដាក់មកជំនាញទៀតមកជាការស្រេចតែម្ដងហើយចំពោះម៉ូតកៅអៅម៉ូតសំពត់បែបម៉េចទៅយើងនឹងធ្វើវាខាងក្រោយតាមទៀតប៉ុន្តែអ្វីដែលចាំបាច់ពេលនេះគឺយើងត្រូវគូសដងខ្លួនគាត់ហើយនឹងដៃសិនអូខេឥឡូវចាប់ដើមចូល layer មួយទៀតគឺគូសដៃអញ្ចឹងយើងបង្កើត layer ថ្មីមួយហើយដាក់ថា hand យើងបាទសំទោស hand មកហើយយើងចាប់ដើមគូសអូខេចឹងចាប់ដើមគូសយើងយក paint tool ដដែលហ្នឹងhand យើងយើងគូសដល់ត្រឹមនេះមកបាទដើមដៃយើងគូសយកត្រឹមហ្នឹងមកអូខេបាទហើយទីដល់ត្រឹមហ្នឹងមកហើយនេះមេដៃយើងឧទាហរណ៍ស្មានទៅព្រោះខាងនោះវាបាំងចឹងចុចអាលជាប់ហើយផ្ដាច់វាយើងគូសយកត្រឹមនេះពត់វាចឹងមកការប្រប្រធាន paint tool គឺងាយស្រួលអត់ពិបាកទេហើយចឹងយើងកំណត់យកថាដៃរបស់យើងគឺយើងយកបែបហ្នឹងបាទចឹងចាប់ដាក់ចំណុចដើមរបស់យើងវិញអូខេយើងបានហើយយើងចុច control enter វានឹងបានសម្លេចឲ្យយើងដូចមុនអញ្ចឹងហើយចូលទៅកន្លែងចាក់ពណ៌របស់យើងយើងយកពណ៌សាច់ដដែលចុច alt delete ដើម្បីចាក់ពណ៌វាអូខេឥឡូវយើងបានហើយបានដៃមកចំហៀងហើយប៉ុន្តែដៃយើងគឺនៅពីខាងក្រោយ hair ដដែលពណ៌សាច់យើងនេះគឺទម្លាក់មកពីខាងមុខអញ្ចឹងវាត្រូវបាំងដៃយើងអូខេអញ្ចឹងបានដៃមកចំហៀងហើយគឺយើង copy វាដើម្បី copy ដៃនឹងបានបងប្អូនចុច alt ជាប់ចុច alt លើ keyboard របស់យើងចុច alt ឲ្យជាប់ហើយទាញវាមកវានឹងបានមកចំហៀងទៀតអូខេបានមកចំហៀងហើយយើងត្រូវការត្រឡប់វាត្រឡប់ឲ្យដើមដៃរបស់យើងមកខាងនេះវិញអញ្ចឹងចុច control អក្សរ T មកស្ដាំទៅវាយកពាក្យថា flip horizontal ចុចមកគឺវាត្រឡប់មកខាងនេះវិញអូខេអញ្ចឹងយើងរំកិលយើងបង្វែរអីតាមអ្វីយើងចង់បានអូខេអញ្ចឹងយើងបង្វែរហើយយើង hand របស់យើងហ្នឹងយើងទាញយកមកដាក់ខាងក្រោយបាទ body អូខេដាក់មកខាងក្រៅបាទនេះដើម្បីបាំងដើម្បីធ្វើឲ្យវាបាំងអាវរបស់គាត់នេះរសារគាត់មានអាវជាអញ្ចឹងអញ្ចឹងធ្វើឲ្យបាំងអញ្ចឹងយើងត្រូវការទាញវាយកដាក់នៅខាងក្រោយបាទបាទនេះអូខេពេលយើងទាញមកយើងឃើញអ្វីដែលផ្លែនេះគឺដៃយើងឃ្លៀរដល់ខាងលើនេះអញ្ចឹងអាហ្នឹងអត់បញ្ហាទេគឺយើងអាចនៅបន្ថែមបន្ថយម៉ូតរបស់យើងទៀតម៉ូតរ៉ូបរបស់គាត់ហ្នឹងបន្ថែមទៀតជួនកាលយើងបន្ថែមខាងលើនឹងតិចទៀតនេះអូខេអញ្ចឹងយើងពេលយើងបន្ថែមមកវានឹងបាំងរូបដៃរបស់យើងហ្នឹងឲ្យលែងឃើញហើយបញ្ជាក់មួយទៀតដែរមូលហេតុដែលយើងត្រូវការបង្កើត layer មួយមួយបែបហ្នឹង
ព្រោះនៅពេលដែលយើងយករូបភាពហ្នឹងយកទៅធ្វើជាលក្ខណៈចលនាគឺយើងត្រូវតែទាញយក layer មួយមួយដៃផ្សេងដៃឆ្វេងដៃស្ដាំយ៉ាងទៅជើងផ្សេងមាត់ផ្សេងជាសំទោសមាត់ផ្សេងផ្នែកផ្សេងយ៉ាងទៅគឺបានថាយើងបង្កើតវាជាលក្ខណៈ layer មួយមួយដើម្បីងាយស្រួលក្នុងការធ្វើចលនាលើវាប៉ុន្តែបើសិនយើងដាក់ជាប់លើវាវាអាចធ្វើចលនាបានឲ្យរស់រវើកបានទេអញ្ចឹងយើងត្រូវការដាក់ layer មួយមួយអូខេដៃមួយចំហៀងអញ្ចឹងដាក់ layer មួយដៃមួយចំហៀងទៀតត្រូវដាក់ layer មួយទៀតអូខេចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីបញ្ហាហ្នឹងអូខេឥឡូវយើងបានដៃទាំងសងខាងហើយយើងគូពីជើងដូចគ្នាដែរយើងចាប់ដើមធ្វើជើងម្ដងយើងចាប់ដើមធ្វើជើងយើងចូលទៅ layer ថ្មីយើងដាក់ leg ដើម្បីស្រួលចំណាំអូខេរួចហើយយើងចាប់ដើមចូល page 2របស់យើងនៅដើរហើយយើងចាប់ដើមគូអូខេចឹងយើងចាប់ដើមគូ leg របស់យើងគូលេខនឹងមកហើយយើងធ្វើម៉ូតតាមនឹងសិនទៅអូខេចឹងយើងបានលេខ1ហើយយើង control enter ហើយចាក់ពណ៌លវាចឹងចាក់ពណ៌សាច់តាមឡាសដល់សម្រាប់ចាក់ control នេះតទៅទៀតយើងចង់បានលក្ខណៈម៉ូតស្បែកជើងបែបនេះយើងចាប់តាមគូម៉ូតមកមកមុតបែបជើងបែបហ្នឹងមកហើយយើងពត់តាមឲ្យយើងចាំបានអេបាទចុច control enter យើងចុច control enter ហើយយើងចាប់ផ្ដើមចាក់ពណ៌លវាប៉ុន្តែយើងចាក់ពណ៌ហ្នឹងចាក់ពណ៌នៅជាមួយនឹង layer ជើងយើងដដែលអាចចាំបាច់បំបែក layer ស្បែកជើងនិង layer ជើងហ្នឹងចេញពីគ្នាទេគឺយើងដាក់តែមួយបានហើយគេអញ្ចឹងយើងសន្មតថាចាក់ពណ៌ស្បែកជើងគាត់ពណ៌ហ្នឹងទៅយើងចាក់ពណ៌ហ្នឹងចូលហើយចុច L delete អញ្ចឹងយើងបានពណ៌ស្បែកជើងមួយហើយហ៎អញ្ចឹងយើងទាញ layer ជើងយើងហ្នឹងយកមកដាក់ខាងក្រោម layer body បាទពីខាងក្រោយសម្ពុតរបស់យើងនេះអូខេឥឡូវយើងបានមកចំហៀងហើយយើងcopy មក copy ពីមិញអញ្ចឹងយើងចុចទៅលើ layer lake របស់យើងហើយចុច L ឲ្យជាប់ទាញវាយកមកដាក់ខាងនេះបន្តតមកទៀតជើងខាងហ្នឹងគឺនៅពីខាងក្រោយជើងមួយនេះអញ្ចឹងយើងទាញ layer ដែលបាន copy ហ្នឹងយកពីដាក់មកដាក់ខាងក្រោម lake របស់យើងអូខេអញ្ចឹងយើងបិទភ្នែករូបភាពចាស់របស់យើងអូខេនេះគឺជារូបភាពអ្វីដែលយើងបានគូសរួចរាល់បាញ់មិញនេះអញ្ចឹងយើងនៅសល់ឲ្យទៀតនៅសារូបសម្អាវរបស់គាត់នេះពីលក្ខណៈមូលអាវនៅសារក្បាច់បាទនៅសារមុខមាត់នៅសារភ្នែកអូខេចំណុចក្នុងមេរៀនទី1នេះមេរៀនទី1វីដេអូដំបូងនេះគឺខ្ញុំនឹងគ្រាន់តែបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបគូសត្រឹមនឹងសិនហើយនៅមេរៀនទី2បន្តទៀតខ្ញុំនឹងបង្ហាញពីរបៀបនៃការគូសរូបរាងមុខមាត់ហើយនិងភ្នែកនិងក្បាច់បន្ថែមទៀតហើយពីរបៀបនៃការសេវអលេយាមួយមួយសម្រាប់យកទៅធ្វើចលនាលើវាអូខេអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូទី1នេះ